ចាប់ប្រិមត្តទរទស្សនិកជនដោយឡាយកសិករម្នាក់ខណៈកំពុងភ្ជួរដីដាំដំឡូងមីបានប្រទះឃើញមានតោនកប់ត្រួតគ្នាពីរគ្រាប់នៅក្នុងដីប្រជាពលរដ្ឋម្នាក់រស់នៅភូមិតបសៀមឃុំស្លក្រាមស្វាយជែកខេត្តបន្ទាយមានជ័យខណៈកំពុងតែភ្ជួរដីស្រែដើម្បីដាំដំឡូងមីក៏ប្រទះឃើញគ្រាប់មានតោនចំនួន2គ្រាប់កប់ជន់លើគ្នាសំណាងល្អមិនផ្ទុះការប្រទះឃើញគ្រាប់យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនេះនៅវេលាម៉ោង 3:15 នាទីនៅរសៀលថ្ងៃទី7ខែធ្នូឆ្នាំ2023នគរបាលមូលដ្ឋានបានឲ្យដឹងថាប្រជាពលរដ្ឋដែលប្រទះឃើញគ្រាប់មីនមានឈ្មោះថាបេងសេនភេទប្រុសអាយុ28ឆ្នាំជារៀងរាល់ឆ្នាំគាត់តែងតែភ្ជួរដីនៅចំណុចខាងលើចានៅចំណុចខាងលិចឈៀងខាងត្បូងភូមិតបសៀមឃុំស្លក្រាមប្រហែល150ម៉ែត្រដើម្បីដាំដំឡូងមីប៉ុន្តែឆ្នាំនេះពេលគាត់កំពុងតែភ្ជួរក៏បានប្រទះឃើញគ្រាប់មីនតោនដាក់កប់នៅក្នុងដីបន្សល់ទុកពីសម័យសង្គ្រាមដាក់ត្រួតលើគ្នាចំនួន2គ្រាប់នៅក្នុងខ្សែរបស់គាត់គាត់បានរាយការណ៍មកនគរបាលប៉ុស្តិ៍រដ្ឋបាលចុះទៅពិនិត្យហើយភ្លាមៗនោះនគរបាលប៉ុស្តិ៍រដ្ឋបាលបានរាយការណ៍បន្តទៅមន្ត្រីអង្គភាពហេឡូត្រាស់ដើម្បីយកទៅកំទេចចោលបាទនេះគឺជាសំណាងរបស់គាត់ដែរដែលមិនប៉ះហើយផ្ទុះបាទគឺកប់ជន់លើគ្នាតែម្ដងនៅក្នុងដីអញ្ចឹងបងប្អូនអស់លោកលោកស្រីដែលលោកជាកសិករនៅតាមតំបន់ដែលធ្លាប់ជាអតីតសមរភូមិក្តៅប្រយុទ្ធគ្នារវាងកងទ័ពហ្នឹងសូមបងប្អូនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាបាទ